បាទសម្រាប់ថ្ងៃនេះសូមជម្រាបជូនព័ត៌មានកីឡាខ្លីមួយទៀតក្រុមចំណងជើងថាកីឡាប្រដាល់ដែលមានវ័យស្រស់ស្អាតកំពុងតែទាក់ទាញយកប្រជាប្រិយភាពយ៉ាងខ្លាំងពីទស្សនិកជននិងអ្នកគ្រប់គ្រងប្រភពថៃកីឡាប្រដាល់ករណីស្រីបានជន់ចិត្តថៃយ៉ាងស្រស់ស្អាតម្នាក់កំពុងតែទាញយកប្រជាប្រិយភាពពីអ្នកគ្រប់គ្រងរាប់សែននាក់ប្រុសសម្រស់ដ៏ស្រស់ស្អាតនិងស្នាដៃបានអស្ចារ្យរបស់នាង បានដណ្ដើមយកជ័យជំនះក្នុងការប្រកួតកីឡាប្រដាល់របស់នាងកីឡាករណីមានសម្រស់ស្អាតរូបនេះមានឈ្មោះថាពុយយ៉ាបាទឈួរជាកីឡាករណីល្បីឈ្មោះមួយកំពុងមានអ្នកតាមដាននិងចង់ឃើញការប្រដាល់របស់នាងនៅលើសាយវាណាស់មកយោងតាម Facebook បានសរសេរបាទយ៉ាងខ្លីថាកញ្ញាពុយយ៉ាបាទឈួរគឺជាកីឡាករណីមួយរូបដែលមានសម្រស់កាន់តែស្អាត ដោយសារតែនាងបានហ្វឹកហាត់កីឡារាល់ថ្ងៃម្យ៉ាងវិញទៀតនាងជាកីឡាករណីមួយរូបដែលមានឈ្មោះបានបោះសម្លេងក្នុងឆាកប្រដាល់ជាតិនិងអន្តរជាតិរួមទាំងសម្រស់និងរូបរាងរបស់នាងបានទាក់ទាញប្រជាប្រិយភាពពីអ្នកគាំទ្រជាច្រើនក្នុងបណ្ដាញសង្គមបាទសូមទស្សនារូបភាពទាំងអស់គ្នា សូមបញ្ចប់ព័ត៌មានកីឡាបាទខ្លីត្រឹមតែប៉ុណ្ណេះអរគុណសម្រាប់ការចំណាយពេលវេលាតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទចុងក្រោយសូមផ្លាស់ជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទអរគុណសូមជម្រាបលា